បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មាញុឆាណែលជាទីគោរពនៅវីដេអូនេះផងដែរមាញុឆាណែលសូមបង្ហាញជូន២ចរិតលក្ខណៈរបស់តួអង្គនៅក្នុងរឿងណេតមហានុបបាទគឺជារឿងមួយដែលតកតងទៅនឹងសំណុំរឿងក្តីចៅលួយ ពេជ្រតម្លៃ100,000លៀនចូលរួមសម្ដែងដោយលោកស៊នយុកកញ្ញាអេស្តើរជាមួយនឹងលោកកាំងកនបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅវីដេអូនេះផងដែរមេញូឆាណែលនឹងលើកយកមកបង្ហាញជូនបងប្អូននៅចារិកលក្ខណៈរបស់តួអង្គនេះមួយៗដោយតរទៅបាទសូមបងប្អូនកុំភ្លេចសម្ដាប់ទាំងអស់គ្នាថាតើតួអង្គណាមានចារិកលក្ខណៈយ៉ាងដូចបេចខ្លះនៅក្នុងវីដេអូនេះមេញូឆាណែលនឹងបង្ហាញជូនបងប្អូនបាទ បាទព្រំភូមិគឺជាបរិសុទ្ធរូបរៀនសង្ហាមានអ្វីដៃល្អដែលមកពីក្រុមហ៊ុនតែរក្សាសុខភាពបាទគាត់ត្រូវបានគេជួលឲ្យមកគ្រប់គ្រងនៅក្នុងកម្មវិធីបង្ហាញម៉ូតពេជ្រមហានុបនឹងផងដែរបាទ បាទមន្ត្រំទាំងថែរក្សានូវសុវត្ថិភាពគ្រប់ពេចដ៏មានតម្លៃទេគឺគាត់ត្រូវថែរក្សានូវមនុស្សដែលខ្លួនស្រឡាញ់ទៀតដើម្បីរក្សាសន្តិសុខនិងសុវត្ថិភាពជូនទៅដល់មនុស្សដែលគាត់ស្រឡាញ់បាទនេះគឺជាចរិតលក្ខណៈរបស់តួឯកប្រុសនៅក្នុងរឿងណេតមហានុបបាទហើយលលិសាគឺជាស្រីไฮសូហើយក៏ជាកូនស្រីរបស់ក្រុមហ៊ុនគ្រឿងអលង្ការល្បីឈ្មោះមួយរូប គាត់ថែមទៅមានរូបសម្រស់ស្អាតពូកែហើយគាត់ជាមនុស្សស្រីដែលខ្លាហានរឹងងំនៅក្នុងហេតុការណ៍ហ្នឹងគឺគាត់ជាអ្នកបិនៅពេជ្រណេតមហានុបប៉ុន្តែត្រូវបានចៅលួយទិព្វធ្វើឲ្យគាត់ហ្នឹងត្រូវតាមសើបរោគនៅពេជ្រហ្នឹងដើម្បីដងការបដ្ឋានណាជាចៅជាមួយនឹងទូឯប្រុសនឹងជាមនុស្សប្រុសដែលគាត់ស្រឡាញ់ផងដែរបាទនេះជាចរិតលក្ខណៈរបស់ទូឯស្រីនៅក្នុងរឿង net មហានុផងដែរសូមបងប្អូនកុំភ្លេចរងចាំតាមដានទាំងអស់គ្នាបាទចំណែកឯចារិកលក្ខណៈរបស់呃តួបន្តមួយទៀតនោះសូមបងប្អូនស្នាប់ដោយតតទៅថាតើអាងបន្តបន្តនឹងជន់ដែលជាប់សង្ស័យនៅក្នុងរឿងក្តីហ្នឹងមានលំនាខ្លះបាទ បាទអឺជេហ្វ្រីបាទជេហ្វ្រីគឺជាឆេฟរូបសង្ហាមិរុដែលមានបុគ្គលិកលក្ខណៈសុភីបរិបសាអឺមនុស្សសេចក្ដីតនាហើយគាត់ក៏ជាមនុស្សដែលមានសមត្ថភាពផងដែរនៅក្នុងសាច់រឿងនឹងគាត់គឺជាឆេฟ ແມ່ចំភៅរូបសង្ហាហើយក៏ជាសង្សាររបស់តួអ াই ស្រីនៅក្នុងសាច់រឿងនឹងផងដែរបាទបាទគាត់បន្ទ្រឹមតែជា Chef ទេគាត់គឺជាបរិសុទ្ធម្នាក់ដែលពូកាយគ្រប់បែបយ៉ាងផងដែរជីនេះជាចរិតលក្ខណៈរបស់ Chef Free បាទហើយគាត់ក៏ជាបរិសុទ្ធម្នាក់ដែលស្រឡាញ់ស្មោះជាមួយនឹងលលីសាផងដែរនៅក្នុងសាច់រឿងនឹងបាទ បានសាជីសាជីគឺជាមនុស្សស្រីម្នាក់ហើយគាត់គាត់ជាអ្នកគ្រូពេទ្យស្រីម្នាក់ដែលមានទឹកចិត្តល្អហើយគាត់ហ៊ានធ្វើអ្វីគ្រប់យ៉ាងដើម្បីតបស្នងសង្គលទៅលើមនុស្សដែលមានគុណមកលើគាត់បាទនេះគឺជាចរិតលក្ខណៈរបស់អ្នកនាងសាជីនៅក្នុងរឿងណេតមហានុបបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍វ៉ាន់31លាភិន គ <laughs> ឺជាលេខាកំឡោះដែលជាលេខារបស់ក្រុមហ៊ុនគ្រឿងអាលង្ការរបស់ទូឯស្រីបាទគាត់គឺជាមនុស្សម្នាក់ដែលមានបុគ្គលលក្ខណៈសុភាពរៀបសារទឹកចិត្តល្អទើបធ្វើឲ្យអ្នកនៅចិត្តខ្លួននឹងចូលចិត្តស្រឡាញ់គាត់បាទហើយគាត់ក៏ជាមនុស្សម្នាក់ដែលចូលចិត្តយកអាសាអ្នកដតីផងដែរបាទប៉ុន្តែមកដឹងថានៅក្រ ாய் ខ្នងរបស់គាត់មាន ការគិតបអ្វីទេប៉ុន្តែសម្បកក្រៅរបស់គាត់គាត់គឺជាមនុស្សម្នាក់ដែលធ្វើឲ្យគេស្រឡាញ់គ្រប់គ្នា கிறி ស្ទាន கிறி ស្ទានគឺជាស៊ុបឺស្តារលំដាប់ជួរមុខនៅប្រទេសថៃបានហើយគាត់ ក៏ជាអ្នកបង្ហាញ mode នៅក្នុងកម្មវិធីបង្ហាញ mode ពេជ្រ net មហានិពផងដែរបានគាត់ព្រមទទួលការងារបង្ហាញ mode fashion គ្រឿងអលង្ការនេះក៏ព្រោះតែគាត់នឹងចង់បានអ வை មួយពីក្នុងកម្មវិធីនេះក៏ដូចជាពេជ្រនឹងផងដែរនេះគឺជាចរិតលក្ខណៈរបស់ கிறி ស្ទានដែលជា super star ល្បីប្រចាំប្រទេសថៃនៅក្នុងសាច់រឿង net មហានិពផងដែរ បាទសូមបងប្អូនកុំភ្លេចអរគុណចាំតាមដានតែអស់គ្នានៅសាច់រឿង Netman អនុបអាកគឺជាពលិសកំឡោះបានតែគាត់មានអបុគ្គលលក្ខណៈស្មោះត្រង់និយាយទៅគាត់ក៏បានទទួលនៅក្តីបានក្តីចៅប្លង់ពេជ្រនេះក៏ជាអ្នកសើបអង្កេតនៅក្នុងរឿងក្តីនេះផងដែរហើយគាត់ក៏ជាមនុស្សម្នាក់ដែលមានចិត្តក្តៅនិស័យនិយាយទៅគាត់មានទឹកចិត្តឆេវឆាក្នុង អឺសាច់រឿងហ្នឹងបាទនេះគឺជាចរិតលក្ខណៈរបស់លោកប៉ូលីសដែលជាអ្នកអឺស៊ើបនៅរឿងចៅលុចពេជ្រមហាសាល net មហានុបនេះផងដែរបាទមិត្រាមិត្រាគឺជាមួយតួអង្គស្រីមួយរូបដែលមានទឹកចិត្តល្អឃើញខុសថាខុស ឃើញត្រូវថាត្រូវហើយគាត់គឺជាមនុស្សម្នាក់ដែលជួយចិត្តយកអាសាអ្នករត់តៃបាទហើយគាត់ជាមនុស្សដែលមានស្នេហស مح ផងដែរនេះគឺជាចរិតលក្ខណៈរបស់មិត្រានៅក្នុងរឿងណេតមហានប់របស់ស្ថានីយ៍ទ្រទុះប៉ុនវ៉ាន់31ផងដែរបាទពួករួយរដ្ឋបាទគឺជាម្ចាស់ក្រុមហ៊ុនគ្រឿងអលង្ការបាទហើយគាត់ជាអ្នក គ្របក្រងពេជ្រ net មហានុបបាទគាត់គឺជាអ្នកជំនួញមរោគដែលគ្របក្រងនៅពេជ្រតម្លាយរយលាននេះមុននឹងត្រូវបានចោលលួចនៅក្នុងកម្មវិធីនឹងផងដែរបាទនេះជាចរិតលក្ខណៈរបស់លោករោគរ៉ាក់នៅក្នុងរឿង net មហានុបរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍វ៉ាន់31ផងដែរសូមបងប្អូនកុំភ្លេចរួចចាំតាមដានទាំងអស់គ្នានៅសាច់រឿងបែបសើបអង្កេតរបស់ស្ថានីយ៍ទូរទស្សន៍វ៉ាន់31 លើតលក្ខមីគឺជាមនុស្សស្រីម្នាក់ដែលលបិខាងមុខចំនួនបាទក៏ជាអ្នកជំនួញដល់លបិមួយរូបនៅក្នុងសាច់រឿងហ្នឹងហើយគាត់ក៏មានការសង្ស័យនិងពែពន់នៅក្នុងរឿងការបាត់បេចដ៏មានតម្លៃមហាសាល net មហានុភនេះផងដែរបាទនេះគឺជាចរិតលក្ខណៈរបស់អ្នកស្រីលើតលក្ខមីបងប្អូនកុំភ្លេចរងសម្ចាំតាមដានទាំងអស់គ្នា ល <Sess> ោកបារមីបាទគឺជាអ្នកជំនួយមួយរូបដែលជាម្ចាស់ស្ថានការគាត់គឺជាមនុស្សដែលមានឥទ្ធិពលមួយរូបផងដែរហើយភៀបលោកភៀបចង់បានរបស់គាត់ក៏គាត់ខ្ល้ายទៅជាមនុស្សដែលតាក់តងក៏ដូចជាជាប់សង្ស័យក្នុងការបាត់ពេជ្រដែលមានតម្លៃមហានុបគឺជាពេជ្រដែលតម្លៃរយពាន់លៀនផងដែរនៅក្នុងសាច់រឿងនឹងសូមបងប្អូនរងចាំតាមដានទាំងអស់គ្នា វិចិត្រាគឺជាស្រីហាយសូមិរូបដែលមានទឹកចិត្តរឹងមាំក្លាហាននិងមានទឹកចិត្តល្អបាទគាត់គឺជាមនុស្សស្រីដែលរឹងមាំខ្លាំងណាស់នៅក្នុងសាច់រឿងនឹងសូមបងប្អូនកុំភ្លេចរងចាំតាមដានទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍វ៉ុន31បាទលោផាសុខគឺជាមនុស្សម្នាក់ ដែលរອບអាណជាមួយនឹងលោករតរ៉ាប់ដែលជាម្ចាស់ក្រុមហ៊ុនគ្រឿងអលង្ការនោះបាននិយាយទៅមើលទៅគឺគាត់គឺជាមនុស្សដែលរອບអាណស្មោះស្ម័គ្ររុកស៊ីជំនួញជួយដូរជាមួយនឹងលោករួយរ៉ាំប៉ុន្តែគាត់គឺជាមនុស្សដែលក្បត់ក្រោយខ្នងហើយគាត់ហ៊ានធ្វើអ្វីអ្វីដើម្បីផលប្រយោជន៍របស់គាត់ត្រូវការបាទ ឆោគឈួងបាទគាត់គឺជាបរិមនុស្សម្នាក់ដែលលិបលោលិបលោហើយគាត់ក៏បានចូលមកក្នុងហេតុការណ៍ពេជ្រណេតមហានុបនឹងផងដែរពីព្រោះគាត់ក៏ជាប់តាក់ទងនៅក្នុងរឿងក្តីនេះផងដែរបាទលោកឈប់ឈួងគឺជាមនុស្សម្នាក់ដែលគួរឲ្យសង្ស័យនៅក្នុងសាច់រឿងណេតមហានុបរបស់ប៉ោះវ៉ាន់31បាទស៊ីមីនគឺជាអង្គរៈមួយរូប ដែលមានរូបរាងស្រស់សង្ហាអ្វីដៃល្អបាទគឺគាត់នៅក្នុងក្រុមជាមួយនឹងតួអាយប្រុសផងដែរបាទនេះគឺជាចរិតលក្ខណៈរបស់លោកស៊ីមីននៅក្នុងរឿងនិតមហានុបរបស់ស្ថានីយ៍ទ្រទោះវ៉ុន31ចំណែកឯចែងងក់គាត់គឺជាអ្នកចាត់ការផ្ទាល់ខ្លួនរបស់សុផស្តាលេបៃគឺកញ្ញាគ្រីស្តានបាទគាត់និយាយទៅគាត់ចាត់ការទាំងរឿងការងារសម្ដែងនិងរឿងផ្ទាល់ខ្លួន របស់គ្រីស្ទានផងដែរដែលជាសុភស្តាល្បីប្រចាំប្រទេសថៃបាទនៅក្នុងសាច់រឿងណេតមហានុបរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍131ផងដែរបាទនេះគឺជាចរិតលក្ខណៈរបស់តួអង្គសំដាយនៅក្នុងរឿងណេតមហានុបដែល Myth New Channel លើកយកមកបង្ហាញជូនបងប្អូនអំបីមិញថាតា បុគ្គតគឺជាទូអងដែលមានចរិតលក្ខណៈដូចម្តេចខ្លះបាននៅក្នុងសេចក្តីរឿងហ្នឹងថាតាណូណាជាជនសង្ស័យជាប់ពាក់ព័ន្ធនៅក្នុងរឿងកេតកម្មចារកម្មបានតែបាទពេជ្រក៏មានទម្ល ਾਈ មួយនេះបាទហើយណូណាជាម្តេចជាចៅដែលថាលួចពេជ្រក៏មានទម្ល ਾਈ មួយនេះសូមបងប្អូនគុំភ្លេចរងចាំតាមដានទាំងអស់គ្នានៅលើកញ្ចក់ទូរទស្សន៍ ពពខ131នៅថ្ងៃទី17ខែមុននេះហើយនឹងចាក់ផ្សាយជូនបងប្អូនវេលាម៉ោង21:15នាទីយប់បាទរឿងនេតមហានប់បាទបងប្អូនកុំភ្លេចរង់ចាំតាមដានទាំងអស់គ្នាលើកញ្ចក់ទូរទស្សន៍ពពខ131បាទហើយរឿងនេះផងដែរក៏ចូលរួមសម្លេងដោយលោកសនយុគជាមួយនឹងកញ្ញាអេស្តើរសុប្រីលីឡាបាទដែលពួកគាត់ទាំងពីរបានចាប់ដៃគូគ្នាសារជាថ្មីម្ដងទៀត ដែលគាត់ឆ្លប់បានសំដែងរួមគ្នាការពីរឿងមុនមុនមកហើយដែរបងប្អូនដែលនិយមទស្សនានៅខ្សែភាពយន្តភាពតាមស្ថានីយ៍ទូរទស្សន៍ច្បាស់ជាបានដឹងហើយពីស្នាតដៃសំដែងរបស់អ្នកទាំងពីរបាទគាត់សិតសឹងទៅជាតារាទទួលបានការគាំទ្រពីបੰដាអ្នកទស្សនាខ្សែភាពយន្តថៃផងដែរបាទ ឯអ្នកក្នុងរឿងនេះគឺជារឿងមួយដែលត្រៀមសម្រាប់ឆ្នាំ2021គឺពោះលេខ1031បានដាក់ម្ចាំងលើចុងឆ្នាំដើម្បីទៅទូរស័ព្ទគុំឆ្នាំថ្មីឆ្នាំ2021បាទគឺជារឿងបែបសើបអង្កេតថ្មីរបស់ស្ថានីយ៍ទរទួ1031តាក់ទងទៅនឹងរឿងក្តីចារចារចារកម្មបាទចារកម្មជាប់ពេជ្រតម្លៃរយលានបាទ ប ੱਚ ីល្អមើលខ្លាំងណាស់សូមកំភ lecht រងចាំតាមដានទាំងអស់គ្នានឹងផ្ដោកម្លាំងចិត្តដល់ ester និងដៃគូសម្ដែងរបស់ ester គឺលោកសុនជូផងដែរ បាទសូមអរគុណបងប្អូនខ្លាំងណាស់ដែលបានទស្សនានៅវីដេអូមួយនេះសូមបងប្អូនកុំភ្លេចចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube Meanyoo Channel រួចចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Meanyoo Channel ដែល Meanyoo Channel ធ្វើការបង្ហោះស្ទើរតែរៀងរាល់ថ្ងៃបាទអរគុណខ្លាំងណាស់រង់ចាំការ Comment សួរក៏ដូចជាការចូលមើល នៅវីដេអូរបស់មេឃយូឆាណែលបាទរាល់កំហុសខុសឆ្គងក្នុងការអធិប្បាយលើវីដេអូមួយមួយមេឃយូឆាណែលសុំខាងតៃអភ័យទោសនិងសូមជូនពរបងប្អូនសំណាំងល្អមានសុខភាពល្អក្នុងឆ្នាំថ្មីនេះសូមជូនពរបងប្អូនអឺរកសីមានបានទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលមេឃយូឆាណែលលើកយកមកបង្ហាញជូនបាទចំណាយឲ្យសាច់រឿងសង្ខេប member channel នឹងធ្វើជាវីដេអូបន្តបន្តដើម្បីលើកជោគមកបង្ហាញជូនបងប្អូនបន្តទៀតបាននេះវីដេអូបង្ហាញពីចរិតលក្ខណៈរបស់តួអង្គនីមួយៗនៅក្នុងសាច់រឿង net មហានុផងដែរដែលជាស្នាដៃសម្ដែងរបស់លោកសុនយុកជាមួយនឹងកញ្ញាអេស្តើរបានបាននេះគឺជារូបភាពលោកម្ចាស់ក្រុមហ៊ុនគ្រឿងអាលង្ការជាមួយនឹងកូនស្រីបាន សួស្តីបងប្អូន Komplek រោងចក្រផ្ដាល់កម្លាំងចិត្តដល់តម្រាតារាក្នុងដូចចិត្តរបស់បងប្អូនបាទជាចុងក្រោយមេញូ Channel សូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតរបស់មេញូ Channel ផងដែរបាទបាយបាយ